មួយអាទិត្យណាបងប្អូនតាំងពីថ្ងៃអាទិត្យរហូតមកដល់ថ្ងៃហ្នឹងណាខ្ញុំអត់មានបានចូលសួនខ្ញុំអីមិនតិចទេអានេះខ្ញុំចូលមកសួនកូនស្រីខ្ញុំណាមើលដាក់អីគេផ្លែឈើតំណាំតំណោញអីបងប្អូនអូនិយាយវាថាល្អនោះល្អភ្លៀងហើយបងប្អូនភ្លៀងទៀតហើយនិយាយពីម្ទេសនៅហ្នឹងអូអានេះស្ដែកដីអូខ្ញុំភ្លេចស្ដែកដីខ្ញុំមកគ្រាប់មកនៅវិញហ្នឹងអញ្ចឹងនេះស្ដែកដីបងប្អូនមកគ្រាប់នៅហ្នឹងរីករាយអស់ហើយចូលទៅមើលនេះទាំងអស់គ្នាណែបងប្អូនម្ទេសដោះល្អមែនតើអូកង់គ្រូបងប្អូនអើយរត់ពេញភូមិណោះខ្ញុំអត់ដឹងនៅមកគៀកមែនតើណោះអូយ៉ាអើតកមើលខ្ញុំទៀតណានេះបងប្អូននេះឃើញអត់ទេនោះបាំងសំណាញ់ហ្នឹងហើយហើយម្ទេសម្តោញដួលអស់ហើយលិចទឹកលិចបន្លាយប្រឡូកអស់ហើយបងប្អូនហើយលិចអស់ហើយនេះនេះលិចអស់ហើយអីអានេះសិតតែទឹកអញ្ចឹងមានតែថ្ងៃចុងសប្តាហ៍នេះគឺថាចាក់ទឹកចាក់អីចេញអញ្ចឹងណាថែមជីថែមអីបន្ថែមអញ្ចឹងទៅបងប្អូនហ្នឹងហើយអូអស់ទាស់តែម្ដងស្ដែកប្រាំងខ្ញុំទាំងអស់គ្នាមើលមិនដែរងាប់ហើយផ្លែពេញដើមទៀតឯដឹងឯនេះបងប្អូនថាមែនមែនផ្លែពេញដើមមែនហ្នឹងណាស្ដែកប្រាំងមើលម្ទេសខ្ញុំអូយលឿងពេញដើមហើយអានេះមានសត្វឆាក់សត្វតិចបងប្អូនសត្វតិចអញ្ចឹងច្រើនតែមានតកៅខាងក្នុងខូចអស់ហើយនេះខែនេះវាលែងល្អបងប្អូនចូលខែល្ងាយហ្នឹងហើយខ្ញុំក្តៅអានេះមែនតើខ្ញុំដាំ2ឆ្នាំហើយបងប្អូនសង្ស័យគ្រាប់ពូជវាថាផ្កាអីគេផ្កាអាស្អីគេខៀវខៀវនោះបងប្អូនខាត់ណាខៀវនេះចេញមកកពុលប៉ុណ្ណឹងហ្នឹងនេះតកៅទៀតមានតកៅស៊ីរបស់ខ្ញុំទៀតណាខឹងចិត្តត្មងណែស៊ីចំអត់ស៊ីតកៅបល់យកបោះហើយបែបមើលអត់ឃើញទេត្រូវការវ៉ែនតាមែននេះទឹកលិចជន់ជោអស់ហើយចឹងលើកដាក់មកខាងក្រៅសិនណាកុំឲ្យវាជន់ជោពេកបងប្អូនអាយអូយដៃខ្ញុំមួយខាងនឹងចង់ថ្លោះហើយនេះជន់ដល់ជន់ជោពេកទៅអានេះសង្ស័យផ្កាបងប្អូនខ្ញុំក៏មិនដឹងថាផ្កាអីដែរខ្ញុំដាក់បដុះភ្លេចឈ្មោះបាត់ហើយមើលទៅរៀងដូចដដោកសដៅមិនដោះអីប្រហែលមិនទេអានេះ salary បងប្អូនដោះល្អតាតែអត់ដឹងថាស្អីគេខ្លះទេបងប្អូនខ្ញុំចេះតែបដុះទៅនេះឥឡូវចាំមើលអ៊ុតតាមវាធំមកបានដឹងថាអ៊ុតមិនឥឡូវនឹងតាមតំណើសិនណាពេលមេឃភ្លៀងខ្លាំងពេកទៅបងប្អូនផ្លែអាក្រូចនឹងវាឡើងចង់បាក់ដើមនេះវាទុនតោជាមួយនឹងទឹកភ្លៀងហើយបើនិយាយពីខ្ទឹមនៅខាងក្រោមនឹងវិញហត់ទៅអស់ទាស់ចូលមកមើលសួនខ្ញុំវិញអូដើមស្អីគេខ្លះបាក់ខ្ទេចខ្ទីអស់បងប្អូនខ្ទេចខ្ទីដូចខ្ទឹមអញ្ចឹងហើយននងចាក់ហើយននងអត់បេះប្រហែលថ្ងៃខ្ញុំអត់ចូលសួនប្រហែលថ្ងៃទេបងប្អូនអើយនោះនោះដើមស៊ូគីនីបាក់កសសឹមអស់ហើយអស់ទាស់តែម្ដងនេះបាក់ខ្ទេចខ្ទីដូចខ្ទឹមហើយហើយតកួននេះនៅស្រស់ញញឹមឲ្យយើងទៀតតកួននេះគួនដីនៅសើមផ្អិចហ្មងបងប្អូនសើមអស់ទាស់ហើយអានេះបាក់កអស់ហើយនេះនេះបងប្អូនអាស្អីគេស៊ូគីនីខ្ញុំនេះងាប់បប៉ិនយៈសាដួលបាក់កបាក់អីអស់ហើយតាមតំណើត្មងទៅខែនេះហើយបងប្អូនខ្ញុំអត់សូវខ្វាយខ្វល់អីច្រើនវាដល់ខែដែរអឺល្ងាអញ្ចឹងណាអញ្ចឹងទៅវាតំណាំតំណោយនឹងវាអស់អីត្រូវដុះហើយមានតែខ្ទឹមមានតែអីនឹងដែលដុះល្អហើយម្ទេសអីហ្នឹងគឺនៅផ្លែល្អហ្នឹងយើងអាចបេះទុកបេះអីបានអញ្ចឹងណាហ្នឹងហើយបើនិយាយពីពេញប៉ោះវិញដុះស្រុបទ្រុបពេញហ្នឹងហើយហើយអត់មានអ្នកញ៉ាំទេពេញប៉ោះហ្នឹងសខ្ញុំហ្នឹងមិនតែប៉កែញ៉ាំទេបងប្អូនប៉ុន្តែចូលចិត្តណារឿងដាំហ្នឹងហើយបងប្អូនអត់ដឹងអត់ខានមកមើលនោះតពេលមកមើលម្ដងនេះបងប្អូនអើយមើល strawberry ខ្ញុំអូយចង់ឲ្យលួយបាត់ហើយបងប្អូននេះស្លោកស្លោកមិនទេមែនតើ ទៅមុខទៅបានគេបានយើងទេ strawberry ហើយទុនទុនខាងក្រោមអស់ហើយហ្នឹង strawberry ផ្លែពេញហ្នឹងបងប្អូនតែមានអាសត្វមមុងបងប្អូនអាសត្វមមុងហ្នឹងវាចូលចិត្តមកតិចដល់ពេលតិចទៅវាចង់ឲ្យលួយចង់ឲ្យលួយហើយដើមផ្ការបស់ខ្ញុំនេះដុះល្អមែនតើបងប្អូននេះផ្កាស្អីគេនេះផ្កាហ្នឹងខ្ញុំមានបានបដោះម្ដងទៀតទេណាបងប្អូនផ្កាហ្នឹងគេហៅផ្កាអាធីឈុកនោះវាដុះយើងកាត់មែកវាហើយវាដុះមកវិញណាចឹងបានគេប្រាប់ខ្ញុំថាផ្កាអាធីឈុកហ្នឹងដាំតែម្ដងដុះមកវិញមួយញោមួយញោមកឡើងអញីចឹងណាហ្នឹងហើយហើយចុះដើមបើខ្ញុំហ្នឹងមិនក៏លាស់ត្រួយស្អាតមែនបងប្អូនហើយចូលខែល្ងាហ្នឹងមិនម៉ាច់ម៉ាទេនេះអឺណានេះ Snow Pea ខ្ញុំចាប់ផ្ដើមចេញផ្កាយបងប្អូនខ្ញុំអត់មកមើលឥឡូវផ្កាប្រងព្រាតហានេះបងប្អូនសួរខ្ញុំថាស្អីនេះផ្កាមេអំបៅហ្នឹងគេញ៉ាំអត់ញ៉ាំបងប្អូនអូអានេះដុះមកចេញចេញប្លែកម៉េះក៏ដុះផ្កាមេអំបៅកពុបតែអស់ឥឡូវទៅថតឲ្យបងប្អូនមើលកពុបតែអស់នេះផ្កាមេអំបៅហើយអានេះខ្ញុំតំដាក់ជីដាក់អីបន្ថែមអញ្ចឹងបងប្អូនអញ្ចឹងទៅគេលាស់ផ្កាលាស់អីបន្ថែមអានេះអឺហៅពាក្យខ្មែរនិយាយអត់ចេញស្ដែកប្រាំងណាហ្នឹងហើយអូយនិយាយថាណាហើយអត់ចង់អួតទេលះអស់ទាស់តែម្ដងនេះមើលខ្ទឹមខ្ញុំនោះឡើងស្លោកស្លោកលឿងអីចឹងណាបងប្អូនអត់ដឹងស្ទើជីមិនដឹងឯងហើយបើនិយាយពីថាសាឡាត់វិញអូយអស់ទាស់តែម្ដងល្អមែនតែនហ្នឹងហើយហ្នឹងហើយសួរខ្ញុំមានតែប៉ុណ្្នឹងឯងបងប្អូនចូលខែល្ងាទឹកថ្ងៃអាទិត្យអឺថ្ងៃច័ន្ទហ្នឹងឯនេះហើយមេឃហ្នឹងភ្លៀងដល់កហើយដើមឈើដើមព្រៃខ្លះងាប់អស់ហើយបងប្អូនតែអានេះអាផ្កាអាផ្ការបៀបឆែកឆែកនេះបងប្អូនដុះមកវិញណាអាហ្នឹងផ្កាហ្នឹងបងប្អូនថាដាំខែល្ងាបានអត់នេះបងប្អូនវាដុះក្នុងខែល្ងាដែរអញ្ចឹងអាចនឹងអូខេណាហើយអាហ្នឹងដាំប្រយ័ត្នតិចទៅវាឈូសគ្រាប់ណាដុះពេញដីមកវិញណាតំណាំតំណោយខ្លះបងប្អូនផ្កាអីខ្លះហ្នឹងគឺថាវាដុះពេញដីតែម្ដងហើយថ្ងៃហ្នឹងខ្ញុំដូចជាមានតែប៉ុណ្្នឹងឯងអរគុណច្រើន។